ព្រះមន្តនជនជាទីគោរពបាទយើងនិយាយអំពីអ្នកចាំទី4រូបបាទដែលបានវិវត្តខ្លួនពីកីឡាករលេងនៅលើទីលានជាកីឡាករទូនាទីផ្សេងបដូរមកជាអ្នកចាំទីឲ្យល្បីល្បាញបន្តនឹងបច្ចុប្បន្ននឹងបាទមានច្រើនរូបហើយក្នុងនោះបាទក្រុមការងារបាទលោកផាត់ណារុងបានជ្រើសរើសសម្រាប់កីឡាករមួយចំនួនដែលវិវត្តខ្លួនបាទពីទូនាទីផ្សេងពី outfield player ដែលលេងនៅខាងលើហ្នឹងបាទមកជាអ្នកចាំទីបាទក្នុងនោះបាទដំបូងគេបាទគឺជាកីឡាករបាទអ្នកចាំទីមកពីក្លឹបបាទ Liverpool បាទគឺកីឡាករ Calvin Kelleher បាទ Calvin Kelleher អ្នកចាំទីវ័យក្មេងរូបនេះទទួលបានការចាប់អារម្មណ៍ខ្លាំងពេលដែលបង្ហាញខ្លួនលើដំបូងនៅក្នុងពាន Champions League សម្រាប់ Liverpool ដោយចាប់បាល់បានល្អហើយប្រើជើងបញ្ជូនត្រង់ទៀតបាទដែលជាហេតុធ្វើឲ្យលោក Jurgen Klopp ហ្នឹងជ្រើសរើសបាទយករូបគេជាជម្រើសទី1ជំនួស Alisson បាទក្នុងវ័យត្រឹមតែ22ឆ្នាំទេសម្រាប់ Kelleher នេះជា role របស់ Adrian បាទហើយសម្រាប់កីឡាកររូបនេះដើមឡើយគឺលេងជាខ្សែប្រយុទ្ធកណ្ដាលបាទគឺ Center Forward បាទប៉ុន្តែដោយសារតែមានការទទួលពីឪពុករបស់គេក៏បានបដូរមកលេងជាអ្នកចាំទីវិញបាទក្នុងក្រុម U14 រហូតមកទល់នឹងបច្ចុប្បន្នហ្នឹងទៅបាទហើយមួយទៀតហ្នឹងគឺ Adrian បាទ Adrian ដែលកំពុងតែនៅ Liverpool ដែរហ្នឹងដំបូងឡើយក៏លេងទូនទីបាទជាខ្សែប្រយុទ្ធដែរបាទកាលពីនៅក្រុម CD Altea បាទអត់ហូតដល់អាយុ10ឆ្នាំហើយ Adrian ក៏ត្រូវបានជ្រើសរើសជាអ្នកចាំទីបន្តអាសន្នរបស់ក្រុមនៅពេលដែលខ្វះខាតអ្នកចាំទីដល់ទៅស្រាប់តែលេងល្អកាន់តួនាទីនឹងរហូតមកទល់នឹងបច្ចុប្បន្នហ្នឹងទៅមួយទៀត David De Gea ដែលកំពុងតែនៅ Manchester United ហ្នឹងដំបូងឡើយក៏បាទជាកីឡាករដែលលេងក្នុងតួនាទីប្រយុទ្ធដែរបាទកាលពីគេនៅក្លឹបចាស់នៅក្នុងប្រទេសស្ប៉ាញហើយជាពិសេសគឺកាលពីនៅក្មេងៗនៅជាកុមារលេងនៅសាលារៀនបាទលេងជាខ្សែប្រយុទ្ធកណ្ដាលរហូតដល់អាយុ14ឆ្នាំទើបប្ដូរមកជាអ្នកចាំទីវិញបាទហើយដែលហើយបានតែបានកោះហៅចូលក្រុមធំរបស់ Atletico Madrid ក្នុងខែកញ្ញាឆ្នាំ2009បាទមុនពេលត្រូវបានលោក Sir Alex Ferguson ទិញមក Manchester United ក្នុងឆ្នាំ2011បាទគេបានលេងឲ្យ Atletico Madrid 84ប្រកួតក្នុងក្រុមធំបាទមុនពេលមកចូលរួម Man U កាលពី9ឆ្នាំមុនហើយមួយទៀតគឺ Thibaut Courtois បាទ Thibaut Courtois ក៏ដំបូងឡើយលេងជា outfield player ដែរជាកីឡាករនៅខាងលើបាទគឺលេងទួនាទីខ្សែការពារស្លាប់ឆ្វេងបាទឲ្យក្រុម Milan VV ក៏ប៉ុន្តែគេបានបដូរមកជាអ្នកចាំទីវិញមកទល់នឹងបច្ចុប្បន្នហ្នឹងបន្ទាប់ពីគេបានបដូរដំបូងកាលនៅក្នុងក្រុមអាយុក្រោម9ឆ្នាំបាទគាត់ធ្វើបច្ចុប្បន្ននេះកំពុងតែលេងបាទនៅក្នុងក្រុម Real Madrid ហើយមួយទៀតហ្នឹងគឺចូហាតបាទចូហាតដែលកំពុងតែនៅថ្នាក់មកស្ពឺហ្នឹងក៏ដំបូងឡើយលេងទួនាទីនៅខាងលើដែរមុនពេលបដូរមកជាអ្នកចាំទីបាទនៅក្នុងការប្រកួត Sunday League បាទហើយនឹងការលេងនៅសាលារៀនហ្នឹងគឺដំបូងឡើយគេលេងនៅខាងលើទេបាទដល់ពេលអាយុ14ឆ្នាំគេទៅជួបក្លឹប Shrewsbury ហ្នឹងក៏បានបដូរមកជាអ្នកចាំទីមកទល់នឹងបច្ចុប្បន្នទៅហើយក៏បានសាងគេឈ្មោះបាទខ្លាំងមែនទែននៅក្នុងក្លឹប Manchester City បាទហើយនឹងក្នុងក្រុមជម្រើសជាតិអង់គ្លេសបាទ